ចំសัตว์អីណាចំសัตว์អីបងប្អូនអត់ដែលលឺយំទេណា បាទ បងប្អូនលឺដូចខ្ញុំលឺហ៎សัตว์អីគេណា រមទៀត អូអត់កើតទេបងប្អូនដូចគៀកមែនតើណាបងប្អូនគៀកអត់ទេទេទេបងប្អូនគឺសូមអធិស្ឋានពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសផងហើយនេះនេះមិនមែនជាការសម្ដែងទេបងប្អូនណាគឺការពិតកាលណាដែលយើងកំពុងថតថតជួនកាលមានសัตว์ជួនកាលសัตว์វាចុះពីលើមកជួនកាលសัตว์វាចុះផឹកទឹកជួនពេលជួនជួនជួបយើងក៏មានដែរ បាទ បាទ ព្រោះឲ្យព្រៃព្រៃវាក្រាស់ បាទហើយណាមួយខ្ញុំកំពុងថតនេះបងប្អូនមិនមែនសម្ដែងគឺការពិតហើយព្រៃភ្នំខ្មោចបងប្អូនឃើញព្រៃជុំវិញខ្ញុំនេះទេបងប្អូនឃើញទេ បាទ បាទអញ្ចឹងអូរីស្ងាត់តិចអាចផ្អើលខ្ញុំវិញហ៎បងប្អូនតើដឹងសัตว์អីបងបើបងប្អូនស្គាល់សំឡេងសัตว์ហ្នឹងបងប្អូនជួយខមមិនប្រាប់ខ្ញុំទាំងអស់គ្នាផងព្រោះខ្ញុំអត់យើងវាដែរស្គាល់ណា ដែរបាទ បាទអញ្ចឹងឮអីយើងចេះតែថតបងដើម្បីបង្ហាញពុកម៉ែបងប្អូនយើងឲ្យជួយណែនាំជួយប្រាប់អីចឹងទៅ បាទបាទ គីងកងចេញពីសបុកគីងកងចេញពីសបុកអាចពងនោះហោះមិនហោះចេញនោះហោះទៅតិចតិចដោយសារយើងមាត់លឺពេកហោះចេញពីសបុក ហ្នឹងដែលយើងសុំសុំជួបដាក់គ្នា បាទ ត្រូវបានថតមក អឺចង់និយាយថាខែនេះវាដល់រដូវហ្នឹងសត្វពងគីងកងសត្វអីដល់បងប្អូនចាប់ដើមហើយវាពងក្នុងសបុកក្នុងរុនឈើហ្នឹងហើយមហានគរក៏ទៅមុនណាបងប្អូនទៅមុនតែខ្ញុំនេះដល់ពេលមកក្នុងនេះបងប្អូនដូចអត់ទៅមានដុំថ្មធំធំតាព្រៃក្រាស់បងប្អូនណាព្រៃក្រាស់ព្រៃក្រាស់ហើយសម្បូរនឹងដើមអីដើមអីទេបងប្អូនណានេះកាមេរ៉ាចាប់សងខាងឲ្យបងប្អូនយើងបានទស្សនាទាំងអស់គ្នាព្រោះអីយើងមកព្រៃតំបន់ព្រៃភ្នំជ្រៅជ្រៅមួយមួយអញ្ចឹងយើងផ្ដិតអឺចាប់អារម្មណ៍ជាងគេគឺធម្មជាតិនិងសត្វព្រៃហ្នឹងហើយយើងនិយាយបដាបដាអញ្ចឹងទៅឲ្យបងប្អូនយើងបានទស្សនានៅហ្នឹងនេះផងបាទពីទស្សនវិជ្ជាក្នុងតំបន់ព្រៃភ្នំចុះទៅដល់ណានេះយើងដើរលើពោះខ្នងតែបើយើងដើរចុះទៅក្រោមទេចុះអត់រួចទេបងប្អូនមានតែផ្លូវសัตว์ឯងមិនដឹងទៅណាមកនៅទេយើងដើរដើរលើខ្នង មានពេលវេលាដើរព្រៃទៅរហូតដែរណាបាទ បាទហ្នឹងហើយ គ្រាន់ចូលមកចឹងយើងចេះស្ដាប់យករូបភាព បាទ ស្អាតប្រុស បាទ ក្រមតែជួបជាមួយបងប្អូនទៅទស្សនា បាទអឺនេះនេះបងប្អូនក៏តែងតែ comment មកដើមកអឹមហ្នឹងមិនម៉េចដើមប៉ក់ពិនហ្នឹងមិនម៉េចដើមកអឹមគឺវាដើមអញ្ចឹងបងប្អូនណាអាហ្នឹងចាប់ដើមផ្កាផ្លែនេះហ្នឹងដើមកអឹមស្លឹកអញ្ចឹងផ្កាអញ្ចឹងផ្លែរហូតដល់ក្រោមដល់លើដូចផ្លែអានេះប៉ក់ពិនដែរ បាទ ប៉ក់ពិនផ្លែដូចគ្នាផ្លែពីក្រោមរហូតដល់លើដូចគ្នាបងប្អូនណា បាទ បាទតែជូរជូរ នេះវល់មានណា ណាអូអានេះវល្លមៀតហ្នឹងហើយនេះបងប្អូននេះបង្ហាញទៀតនេះដើមវល្លមៀតគេមើលមានស្លឹកចេះនេះអឺវល្លមៀត គឺអត់បានយកអា នេះ ក្បាត់មក បិទនៅមហានគរក៏ទៅមុខ កាច់តែនេះក៏ដឹងដែរ បាទនេះនេះវល្លមៀតបងប្អូននេះ កាច់មកលឿងអូប នេះឃើញទេនេះកាច់ឲ្យបងប្អូននេះឃើញហើយស្លឹកអញ្ចឹងបងប្អូនណានេះ ដូច ចាំ មាសចឹងលឿងដូចមាស បាទនេះឃើញលឿងហ្នឹងលឿងដូចមាសអញ្ចឹងហើយដើមវាមិនមែនដើមទេវល្ល បាទ លក់គល់ បាទ រហូតដល់លើអញ្ចឹងទៅតោះយើងទៅទៀត សើតែថ្នាំចូល អាហ្នឹងថ្នាំក្តៅដែរថ្នាំកូនខ្ចីអីដែលគាត់ឆ្លងទលេសម្រាលអីហើយគេដាំទឹកហូបហ៎ បាទ អាវជួបាទឆ្នាំខ្សែខ្ចីនិយាយទៅអសត់បុរាណខ្មែរយើងឲ្យតែយើងរកជាពិសេសតំបន់ព្រៃភ្នំគឺសម្បូរសំខាន់យើងចេះដែរណាបងប្អូនចេះឆ្នាំចេះអីនេះបើដូចពួកខ្ញុំខ្ញុំអត់ចេះទេនិយាយទៅតែស្គាល់ម្ដើមពីរដើមដែរមិនអត់ទេស្គាល់ខ្លះដែរមិនអត់ទេចឹងស្គាល់តែណាដែលយើងអាចកាប់ទុកធ្វើឆ្នាំចឹងទៅយើងកាប់ទៅឲ្យបងប្អូនយើងច្រើនតែខមមិនមកចឹងទៅអឺយើងកាប់ជូនឲ្យគាត់ទៅចែកចែកជូនគាត់ដើម្បីគាត់យកធ្វើឆ្នាំ នេះនេះវល្លមៀតដែរបងប្អូននេះឃើញហ្នឹងកេះឡើងឡើងឡើងលឿងលឿងស្អាតចប់ដល់ណាហើយនៅមុខកប់ទៅទៀតអានេះយើងដើរដើរតាមកន្លងសัตว์ហ្នឹងបងប្អូនដើរលើខ្នងចង់ដឹងថាវាអស់ផ្លូវត្រឹមណាហើយយើងចេះដើរដើរអញ្ចឹងទៅតែយើងអឺកាប់តម្រាយចំណាំអញ្ចឹងបងប្អូនមិនអត់ដើរអញ្ចឹងអត់កាប់តម្រាយចំណាំទេខ្លាចដែរបងប្អូនមិនតែអ្នកដើរព្រៃអីឲ្យអ្នកដូចគេនេះណា បាទហ្នឹងហើយមើលតែមិនស្រួលយើងបកវិញក្តិញ បាទ ក្នុងព្រៃដើមឈើដល់ទៅ ហើយទេមើលមើលមើលឥឡូវឆ្ងល់នេះវត្តមាន បាទ ចិត្តបង្ហាញបងប្អូននេះដូចវល់ចឹងធម្មជាតិចឹងអត់មានមនុស្សណាយកមកវិញយកមកពួរអីអត់ទេណា បាទ អានេះដូចធម្មជាតិវារស់មកដូចបត់បេនតាមអាណែងធម្មជាតិ បាទបាទ វល់ណាចាក់ភ្លុះក៏ចាក់ភ្លុះទៅវល់ណាដែល ចងឯង ចងឯងឬមកក៏រុំគាត់មើលទៅស្អាត បាទអូដើមឈើធំធំល្អបាទ នេះដើមត្រគីបងប្អូន មកដើមមកដើមតតែ3 តែអត់ហ៊ានចូលទេមកជួរនេះអឺខ្លាចមានអាណែងតកែស្រះចៃពុះអីចឹងទៅណាបងប្អូនណាអានេះខ្ញុំនិយាយចឹងនេះដើមគីនេះបងប្អូនឃើញធំហ៎ បាទ បាទដោយសារអឺបងបងគាត់ចូលរួមអភិរក្សការពារបានល្អ បាទ ជាពិសេសបងបង YA បកឋានគាត់ការពារបានល្អតំបន់ព្រៃភ្នំខ្មោចយើងនេះ បាទបាទ បាទ ហើ ហើយ យនៅគង់វង បាទ ដើមឈើច្រើននៅព្រៃឈើច្រើន បាទហើយដើមគីមុខសិត50មុខ100អីចឹងណាបងប្អូនណា ដូចដើមនេះអី បាទ 4 4នាក់នេះអោបអត់ចង់ជុំ បាទអានេះចូលមុខ7 8ដែរបងប្អូនគីមួយដើមនេះ បាទ នេះកាមេរ៉ាចាប់ឲ្យគាត់ឃើញ ធំងើយឡើង ធំតែខ្ញុំអត់បានទៅចិត្តទេបងប្អូនដោយសារនេះអឺសម្រាមសម្រាមសម្បូរតកែ បាទ បាទខែខែផ្សាសម្បូរទៀកខែប្រាំងសម្បូរអាណែងតកែស្រស់តកែឈូកហើយនឹងអាណែងចៅពោះអូខាំកំោះស្រួលណាស់បងប្អូនណាអឺមកខាងនេះដូចក្រាបស្រស់ចាប់ជ្រូកហ្នឹងអាអាកន្លែងនេះថាវាជួបជុំគ្នាលេងចុះជិះហើយមហានកងមកដល់ណាអឺ ដើម រហូតអីបងប្អូនយើងជាការគាត់ឃើញឆ្នាំក្រហមឆ្នាំអីនេះមិនមែនអឺកន្លែងគេអ្នកដីអីគឺកន្លែងគេអភិរក្ស បាទ គេបោះគោលគេណា បាទ បាទអញ្ចឹងដូចថាថ្ងៃហ្នឹងគេបានដើរល្បាតនៅមួយជួរណាមួយជួរណាអញ្ចឹងគាត់ចាប់ដើមបាញ់ឆ្នាំហ្នឹងហើយបងប្អូនណា ណាំ បាទមិនមែនបងប្អូនឃើញឆ្នាំក្រហមតិចថាអូគេកន្លែងគេកាប់ដីព្រមចែកគ្នាអីមិនមែនទេបងប្អូនមិនមែនទេជាស្រ័យនេះខ្ញុំឃើញអញ្ចឹងសិតតាកន្លែងគោលដៅគេត្រូវដើរបងប្អូនណាបាទអញ្ចឹងខ្ញុំដើរតាមឆ្នាំគេនឹងដែរអញ្ចឹងអត់អត់ខ្លាចនេះចូលអី សម្រាយទៅបាទ បាទបាទហើយនេះដើមអីគេបងប្អូននេះនេះធំហ៎នេះធំមែនតើឃើញអញ្ចឹងចង់ចូលទៅបង្ហាញបងប្អូននឹងតិចតោះមកខ្ញុំឲ្យថាបានតែថតពីឆ្ងាយមកមក ទៅមកបង នេះ នេះ បាទ មានយំក្រោមទៀត នេះបងប្អូនណានេះដើមអីបងប្អូនជួយប្រាប់ផងដើមនេះធំហ៎មកចង់100នេះណា បាទ អានេះបើយើងអោបពីរនេះអោបជុំឲ្យត3នាក់4នាក់អី 4នាក់ដែរ នេះនេះមកប្រកបដើមកាមេរ៉ាមកខ្ញុំមកមកចិត្តតិចទៀតមកនេះបាទមកដល់តំបន់ព្រៃភ្នំហើយភ្នំជ្រៅហើយយើងបានថតឲ្យពុកម៉ែបងប្អូនយើងបានឃើញពីធម្មជាតិព្រៃឈើយើងផងជាពិសេសបងប្អូននៅឯនេះសមុទ្រនៅក្រៅប្រទេសនេះនេះបងប្អូនឃើញដើមអីជួយ comment ប្រាប់ផង ងាយបានឃើញទេ បាទអានេះបើគិតវាអាយុវិញរាប់រយឆ្នាំណា បាទ យើងមិនថាដល់ពាន់ទេរយទេសៀបងប្អូនឃើញតាំងពីលើរហូតដល់ក្រោមចេះ ព្រៃនេះចាប់ផ្ដើមកកើតផែនដីដំបងមាន បាទ រហូតទេនេះបង បាទបាទ ដើមមានឡើងមករហូត បាទហើយមានចាក់ធ្លុះណានេះចេញពីក្នុងមកចាក់ធ្លុះមកធ្លាយមកមកគល់នេះទៀតបងប្អូននេះនេះនេះចាក់ធ្លុះកុំឲ្យថាខ្ញុំចេះថាអញ្ចឹងធម្មជាតិដុះស្អាតអញ្ចឹង ដើមគេ អត់ដឹងដើមអីទេបងប្អូន ដើម ស្គាល់ សេវលី អីគេ ដើមសេវលី ដើមស៊ីវលី បាទ អាចុងអ្នកកាន់កាមេរ៉ាស្គាល់ដើមស៊ីវលីទេនេះនេះ បើយើងអត់ មែនដល់ពេលនិយាយដើមស៊ីមលីចឹងខ្ញុំចាប់អារម្មណ៍ពីអាហ្នឹងអឺដូចខោអាវយើងដូចខោអាវប៉ារ៉ាមែនទេបងប្អូនជួយជួយ comment ប្រាប់ហើយដើមនេះធំហ៎ដើមស៊ីមលីសង្ស័យស៊ីមលីមែនណាតែសំខាន់បងប្អូនយើងឃើញស្គាល់ជួយ comment ប្រាប់ផងនេះបងប្អូនធំហ៎អានេះចូល100ហ៎ហ្នឹងហើយបងប្អូនហើយបងប្អូនខ្លះគាត់ចង់ស្គាល់ដើមកម្មព្រៃភ្នំ បាទបង បាទឥឡូវខែនេះចាប់ដើមក្តាប់ចាប់ដើមផ្លែហើយបងប្អូនណា បាទ ឥឡូវយើងទៅទៅបង្ហាញបងប្អូនយើងទាំងអស់គ្នា បាទ ណាក៏បាត់មិញទៅណា នៅបងមហាគួយទៅ អូនេះដោយសារឃើញដើមនឹងស្លាស់ស្រួលឲ្យបងប្អូនយើងបានឃើញហើយណាយើងយើងចូលមកថតក៏ស្រួលដែរ បាទបាទ នេះបងប្អូនដើមកាំព្រៃភ្នំគឺអញ្ចឹងហើយប៉ះដើមណាដែលផ្អែមគឺផ្អែមអញ្ចឹងណា បាទបាទ ហ្នឹងហើយហើយធ្លាប់ឃើញទេចាធ្លាប់ឃើញដើមកាំទេ ធ្លាប់ដែរបង បាទនេះផ្លែវាបងប្អូននេះនេះនេះដល់ខែផ្លែនេះផ្លែកាំព្រៃភ្នំគឺអញ្ចឹងណាបងប្អូនណា តែនេះវាតំស្ដាប់ បាទ បាទ តែក្តាប់នេះចង់និយាយថាបើយើងហូបអំបិលម្ទេសក៏បានដែរបងប្អូន បាទ ជាមួយខ្ញុំហូបឲ្យមើលនេះហូបអ្នកមួយមើលអត់អីអត់កុំកុំខ្លាចពុលអត់ពុលទេ វាអត់ពុលតែវាគ្រាន់តែវាបលាវាមុតដៃហ្នឹងហើយ មុតដៃនេះ បាទ ឥឡូវយើងហូបហានេះវាចុចអំបិលម្ទេសបងប្អូនណា បាទ តែដើមខ្លះវាមានផ្អែមមានជូរដើមណាជូរជូរហ៎បងប្អូនតែដើមណាផ្អែមគឺផ្អែមហ្មងហើយរូបភាពដើមកាំព្រៃភ្នំគឺដើមអញ្ចឹង វានៅខ្ចីពេក ហើយអឺអត់ទេនេះប្រខែមើលខែខែណាដែលខែយើងនេះហ៎ ដូចជា ពេលធ្លាក់ទឹកភ្លៀង ខែ6ខែ7 បាទ ហ្នឹងហើយខែ6ខែ7ចាប់ផ្ដើមបងប្អូននេះនេះ មានទុំមានអីហ៎ បាទមានទុំហាកន្លែងណាក្អូបគ្រាន់តែយើងដើរចូលព្រៃភ្នំមកឃើញក្អូបភាយមកហើយអឺដើមប៉ក់ពិនក៏ចឹងដែរអាហ្នឹងប៉ក់ពិនហើយនឹងនឹងដើមកម្មតាណាគ្នា បាទបាទ ខ្ញុំចាំណាខ្ញុំចាំបានបងប្អូនខ្ញុំដើរព្រៃខ្ញុំចាំបាន បាទ តែនេះអត់ទាន់មានគ្រាប់ឯ អា នេះ នេះហូបអត់ទាន់កាត់ទេបងវា បាទ ខ្ចីពេក ខ្ចីពេក បាទ នេះនេះបងប្អូននេះសាច់វាអញ្ចឹងបើយើងចេះមានកបិតចិត្តតែយើងនេះដៃអញ្ចឹងអត់អីទេ បាទ តែតែជូរអែមជូរអែម បាទ ហឹមអានេះរៀងចត់អត់ទាន់ជូរដោយសារវាខ្ចីពេកបងប្អូនណា បាទបាទ ហ្នឹងហើយអញ្ចឹងកម្មព្រៃភ្នំនេះចង់បញ្ជាក់ពុកម៉ែបងប្អូនថាហើយជាខែ6ខែ7ខែ8ហ្នឹងចាប់ដើម តាមមាន បាទទុំក្អូបឈ្ងុយពេញព្រៃហ៎អាណាដែលវាផ្អែមទៅក៏សัตว์ជ្រូកសัตว์អីប្រើសលុះអីហ្នឹងវាស៊ីទៅអាណាជូរនៅហើយ បាទ ហើយយើងដើរក្រោយវាដល់ពេលយើងបេះហូបមកញូជូរណាស់បងប្អូនតែបើថ្ងៃណាដែលដើរទៅហេងចំមកផ្អែមឲ្យសល់មកស្មៃពីស្មៃអូហូបមានជាតិហ៎វាធម្មជាតិហ៎ហើយកម្មនេះបើនិយាយទៅគោមក៏ស្លឆ្ងាញ់ដែរ បាទបាទ គោមយើងយកមកស្លកកូស្លចិត្តស្លប្រហើអី បាទ អូឆ្ងាញ់ណាស់ បាទ តែគ្រាន់ថាយើងពិបាកកាប់ដើមបន្លាបន្តិចតែបើដើមប៉ុណ្ណេះបើយើងកាប់នេះនេះគេកាប់ចេះកាមេរ៉ានេះអឺយើងកាប់លុះអានឹងចេញអស់មកវានៅដូចគោមដូងអញ្ចឹង បាទ អាអាដែលយើងកាប់គោមយកដូងណា បាទបង ហើយណាមួយទៀតបងប្អូនអឺផ្លែប៉ក់ពិនក៏ចឹងដែរខែនេះគឺអត់តាន់មានទេបងប្អូន តែមកចេញផ្កា បាទបាទ បាទ ចូលសัตว์អីហ្នឹងចូលសัตว์អីបងប្អូនអត់ដែលលឺយំទេណា បាទ បងប្អូនលឺដូចខ្ញុំលឺឯងសត្វអីចឹង រមទៅ អូអត់កើតទេបងប្អូនដូចគៀកមែនតើណាបងប្អូនគៀកអត់ទេទេទេបងប្អូនគឺសូមអធិស្ឋានពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសផងហើយនេះនេះមិនមែនជាការសម្ដែងទេបងប្អូនណាគឺការពិតកាលណាដែលយើងកំពុងថតថតជួនកាលមានសត្វជួនកាលសត្វវាចុះពីលើមកជួនកាលសត្វវាចុះផឹកទឹកជួនពេលជួនជួនជួបយើងក៏មានដែរ បាទ បាទ ព្រោះឲ្យព្រៃព្រៃវាក្រាស់ដែរ បាទហើយណាមួយអឺខ្ញុំកំពុងថតនេះបងប្អូនមិនមែនសម្ដែងគឺការពិតហើយព្រៃភ្នំខ្មោចបងប្អូនឃើញព្រៃជុំវិញខ្ញុំនេះទេបងប្អូនឃើញទេ បាទ បាទអញ្ចឹងអូរីស្ងាត់តិចអាចផ្អើលខ្ញុំវិញហ៎បងប្អូនតើដឹងសัตว์អីបងបើបងប្អូនស្គាល់សំឡេងសัตว์ហ្នឹងបងប្អូនជួយខមមិនប្រាប់ខ្ញុំទាំងអស់គ្នាផងព្រោះខ្ញុំអត់យើងវាអត់ដែលស្គាល់ណា ដែរបាទ បាទអញ្ចឹងឮអីយើងចេះតែថតបងដើម្បីបង្ហាញពុកម៉ែបងប្អូនយើងឲ្យជួយណែនាំជួយប្រាប់អីចឹងទៅ បាទបាទ បាទអញ្ចឹងអឺសម្រាប់ពេលនេះខ្ញុំបាទពណ៌ធីវីបើសិនលើសលួសពេកពេចសម្ដីត្រង់ណាមសំរុំអីសូមអធិស្ឋានឲ្យវរ្ម័នធីវីមានពាក្យពេចន៍អីដើម្បីสนុំពរបងប្អូនយើងបន្ថែមទៀត បាទហ្នឹង តិចចិត្ត ហើយ ហ្នឹងហើយ មុននឹងបញ្ចប់ខ្ញុំបាទវរ្ម័ន TV ក៏សូមសំណូមពរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នា បាទសូមជួយចុច Subscribe បាទ Channel YouTube ខ្ញុំថ្មីម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីៗនិងប្លែកប្លែកចែកជូនពុកម៉ែបងប្អូនទស្សនាទាំងអ បាទ ស់គ្នា បាទបាទបាទ បាទសម្រាប់ពេលនេះខ្ញុំបាទវរ្ម័ន TV ក៏សូម បាទ គោរពជូនពរពុកម៉ែបងប្អូនមានតែសេចក្តីសុខសេចក្តីចម្រើននិងរោគទទួលទានមានបានគ្រប់ក្រុមគ្រួសារ បាទ បាទសម្រាប់ពេលនេះខ្ញុំបាទវរ្ម័ន TV រួមជាមួយនឹងបងប្រុស ខ្ញុំបាទតំពរធីវីក៏អរគុណច្រើនសូមជម្រាបលា